អូហើយទិដ្ឋិហ្នឹងលក្ខណៈដូចម្ដេចដែលឈ្មោះថាទិដ្ឋិមែនតើនៅទិដ្ឋិហ្នឹងត្រូវរៀនឲ្យច្រើនហ្មងទោះបីចិត្តហ្នឹងប្រមាណដួងប៉ុណ្ណឹងក៏ពិតមែនប៉ុន្តែឈ្មោះថាយល់ចិត្តហ្នឹងទោះឲ្យយល់ពីទិដ្ឋិស្អីខ្លះទិដ្ឋិហើយខុសពីមជ្ឈាទិដ្ឋិហ្នឹងគឺអីសម្មាទិដ្ឋិបាទទិដ្ឋិហ្នឹងវាមានច្រើនលំដាប់ដូចជាសកាយទិដ្ឋិក៏កើតនៅក្នុងអាលោភៈមូលចិត្តហ្នឹងដែរកើតទៅណាកើតទៅណាដូចយល់ថាមានខ្លួនថាមានយើងមានគេអីហ្នឹងហ្នឹងឯងទីថាអញអ្នកធ្វើកុសលអញអ្នកអីអីហ្នឹងចាអញអ្នកធ្វើបុណ្យអញអ្នកអីហ្នឹងឃើញទេអញ្ចឹងអាធ្វើដោយមានខ្លួនហ្នឹងឯងអាកុសលវាវិលហ្នឹងឯងធ្វើហើយដើម្បីឲ្យគិតថាអញនឹងទៅសោយសុខក្នុងឋាននេះឋាននោះឃើញទេមានខ្លួនឯងជាអ្នកធ្វើហើយបើយល់ថាអញធ្វើអញ្ចឹងអញនឹងទៅកើតឯនេះនោះហ្នឹងចូលទិដ្ឋិមួយផ្សេងទៀតហៅថាសាសតៈទិដ្ឋិហ្នឹងអាហ្នឹងត្រូវរៀនទៀតសាសតៈទិដ្ឋិធ្វើបន់ក៏ដោយប៉ុន្តែគិតថាហូវាគ្មានកើតណាណីទៀតអញ្ចឹងតែធ្វើទៅតែងាប់តិចឆឹងឯងអាហ្នឹងឧឆេតៈទិដ្ឋិកើតនោះអាចិតនឹងដែរគឺវាច្រើនរឿងឯងហើយមួយថ្ងៃមិនដឹងស្អីខ្លះចិត្តយើងហ្នឹងឃើញទេបាទហើយបើនិយាយពីទិដ្ឋិ10មានណដ្ឋិទានណងយល់ថាទាននឹងអត់ផលណដ្ឋិយត្ថងណដ្ឋិហុតាំងណដ្ឋិមេត្តាណដ្ឋិបេតាមេដាគ្មានគុណមេដាគ្មានគុណបៃតាគ្មានគុណឯហ្នឹងអាហ្នឹងក៏ជាទិដ្ឋិដែរហើយកើតនោះណាកើតក្នុងចិត្តហ្នឹងខ្វះអីឥឡូវមនុស្សអាចជាឥទ្ធិពលថាពុំដែរហ្នឹងគ្មានគុណឯគាត់បានយើងមកពីចង់សុបាយគ្នាគាត់អីអីហ្នឹងគិតពីរឿងសុបាយរបស់គាត់អីខ្ញុំកាន់តែយល់អារម្មណ៍នឹងច្បាស់ដោយសារអីដោយសារអាចិត្តជពៈហ្នឹងវាមានមែនហើយគិតដល់សុខទុក្ខកូនគិតមែនណាខ្ញុំគិតណារាល់ថ្ងៃណាចាប់ដើមគិតណាទៅដើររហូតតែដើររហូតអីត្រៀមឲ្យកូនមានគិតរឿងសុបាយណាជាថាហ្នឹងហើយខ្លាចកូននឹងកើតមកវាមិនគ្រប់មិនគ្រាន់ទៅមើលអេកូទៅមើលអីអានឹងឯងដែលជាមេត្តារបស់ឪពុកម្ដាយនោះដែលទន្ទឹងរង់ចាំកូនឲ្យឃើញកូននឹងកើតមកមានសេរីសុខស្ដេចនឹងឯងជាគុណនោះគាត់យល់ថាកូនគាត់បង្កើតកូនមកបានក្នុងនេះគាត់សុបាយតែគ្នាគាត់អត់គិតបាទអានឹងមកពីគិតវាមិនដល់គិតវាមិនដល់បើយើងមើលសំបីតែសัตว์ក៏វាមានគុណរបស់វាដែរយើងមើលឧទាហរណ៍យើងមើលមន់ជាធម្មតាខ្លាចមនុស្សចាពេលមានកូនប៉ិនគ្រាន់តែចាប់ដើមក្រាបបដើកូនហ៊ានឆ្លោះមួយមនុស្សហ្នឹងជាលក្ខណៈធម្មជាតិវាដោយញីដោយឈ្មោះវាតែមួយភ្លែតហ្នឹងចាប៉ិនចាំមើលវាថែកូនវាថែតាំងពីក្រាបពងរហូតដល់កូនចេះរស់ស៊ីខ្លួនឯងវាអត់មានទៅដាក់លក្ខណ្ឌមួយកូនទេប៉ុន្តែអាចិតស្រឡាញ់កូនការពារកូននឹងមានអញ្ចឹងបើមើលមនុស្សមិនឃើញមើលរស័តឃើញសត្វស្អីក៏ដោយក៏ខ្លាចជាកាចនៅពេលដែលមានកូនណាគោអីតែផើមឯងចាប់ដើមកាចមានកូនទូចកាចដើរចូលស្រួលវាជុលការពារកូនវាឃើញទេហ្នឹងហើយមើលអាជីវិតសត្វព្រៃអីតាមពិតសត្វអឺដូចជាគោព្រៃកបីព្រៃអីវាខ្លាចតោខ្លាចខ្លាសឹងអីហ្នឹងប៉ុន្តែពេលតោខ្លាមកខាំកូនវាហ៊ានដេញជុលឃើញទេអាហ្នឹងឯង